បាទសូមគោរពសួស្តីទៅកាន់បងបងក៏ដូចជាអតិថិជនហាងសុងវណ្ណាទាំងអស់គ្នាបាទសម្រាប់បងបងដែលតែងតែសួររក5ទឹកក125ដែលមេដៃកាត់ជាមួយនឹងឆ្អឹង12ជ្រុងបាទឥឡូវយើងបាននាំចូលមកដល់ហើយជា version ថ្មីតែម្ដងសម្រាប់បងបងណាបាទជាមួយនឹងប្រព័ន្ធនៃការរៀបចំឡើងក្រដាស waterproof បាទក៏ដូចជាប៉ុង2បាទសម្រាប់បងបងដែលលេងខែភ្លៀងក៏លេងត្រូវទឹកភ្លៀងត្រូវអីធានាតែម្ដងអត់សាចបើសិនជាសាចត្រូវក្រដាសគឺវាអត់ខូចក្រដាសទេណាបាទដោយសារជាប្រព័ន្ធនៃការពារជំរាបទឹកបាទហើយប៉ុង2នេះសម្រាប់បងបងដែលលេងអំភ្លីធំធំការពាររំញោចបានខ្ពស់ណាបាទជាមួយនឹងប្រព័ន្ធគ្រប់គ្រងទៅលើ magnetic ឬក៏មេដែករបស់វាជាប្រព័ន្ធមេដែកកាត់បាទខ្ញុំបញ្ជាក់ទៅកាន់បងបងម្ដងទៀតបាទសម្រាប់មេដែកកាត់និងមេដែកដប់បាទមេដែកកាត់និងមេដែកដប់បើសិនជាក្នុងវត្តតែមួយបាទប៉ុន្តែតម្លៃមេដែកគឺមេដែកដប់វាល្អជាអធិស្ឋានមេដែកកាត់ល្អជាងទី1មេដែកកាត់ពេលដែលបញ្ហាធ្លាក់ឬក៏ហួរទលេកៅវាអត់រៀលទេបាទបងអាចប្រើបានធម្មតាប៉ុន្តែបើមេដែកដប់បើសិនជាហួរទលេកៅឬក៏ធ្លាក់បញ្ហាធ្ងន់ធ្ងរវាអាចនឹងរៀលណាបាទអញ្ចឹងនេះជាតម្លៃល្អឬក៏ជាប្រព័ន្ធនៃការរៀបចំល្អសម្រាប់មេដែកកាត់ណាបាទហើយជាមួយក្រដាសបាទក្រដាសជ្រួញបាទក្រដាសជ្រួញនេះទី1ការពារទៅលើរំញោចបាទដែលបងបងលេងខ្លាំងខ្លាំងទៅវាអត់បញ្ហារង្គិចក្រដាសបាក់ក្រដាសបាទហើយវាអាចនឹងទប់កម្ដៅបានខ្លះដែរជាមួយនឹងប្រព័ន្ធនៃការសាយកម្ដៅមកបាទហើយលេខកូដបាទសម្រាប់លេខកូដនេះដែរជាផលិតផលចេញពីរោងចក្រតែប៉ុណ្ណោះបាទបងបងដែលតែសួរណាបាទអញ្ចឹងខ្ញុំបញ្ជាក់គឺចេញពីរោងចក្រមកមានលេខកូដបែបនេះបាទជាមួយនឹងប្រព័ន្ធវ៉ាត់ឬក៏អូមបាទជាមួយ2000វ៉ាត់បាទកម្លាំងមេដែក2000វ៉ាត់8អូមបាទលេខកូដរបស់វា18 125បាទអញ្ចឹងសម្រាប់បងបងដែលត្រូវការ5តក125ឆ្អឹង12ជ្រុងមេដែកកាត់បាទតម្លៃល្អបងបងអាច chat មកកាន់ page ហាងសុងវណ្ណាឬក៏លេខដែលមាននៅខាងលើវីដេអូនេះផ្ទាល់បាទអញ្ចឹងសម្រាប់បងបងដែលត្រូវការយកជាវយកទៅលក់បន្តឬក៏ប្រើប្រាស់បាទបងបងអាចមកឆែករកបាននៅហាងសុងវណ្ណាគឺយើងមានតម្លៃល្អជូនតែម្ដងបាទបញ្ជាក់ទៅកាន់បងបងណាគឺតម្លៃពិសេសមែនតើសម្រាប់5តក125មេដែកកាត់នេះបាទបាទអរគុណច្រើនសម្រាប់បងបងដែលតែងតែគាំទ្រហាងសុងវណ្ណាក៏ដូចជាផលិតផលដែលនាំចូលដោយហាងសុងវណ្ណាផងដែរបាទសូមអរគុណ។